ាយើងមានសាសនាប្រចាំជាតិសូមកុំឲ្យឃ្លាតមិនមានរក្សាគ្រប់វ័យសាសនាព្រះពុទ្ធបរិសុទ្ធនៅក្នុងលោកីយើងកូនខ្មែរទាំងប្រុសស្រីគប្បីកុំឲ្យមានឆ្កោធ្វើល្អបានល្អបបពុតណាស់ណាថ្លៃធ្វើនឹងឲ្យក្តីយើងមិនជួបរឿងសើមកបើចង់បានល្អសូមកុំធ្វើរឿងខុសឆ្គងជីវិតមានបានសុខកន្លងព្រមចិត្តផងតែផ្លូវល្អនៅក្នុងលោកីមានអ្វីអាចនៅគង់បានជាតិសាងគ្រប់ប្រការមិនថាមានមានឬក្រពេលចាំងលោកីគួរទុកនៅគេឈ្មោះដ៏ល្អគ្រប់សម្បត្តិមានច្រើនក៏ក៏មិនអាចយកទៅបានឡើយសូមអស់ញោមញាតិជួយរក្សាជាតិសាសនាកូនខ្មែរខែមរាមេត្តាកុំនៅកន្តើយវត្តអារាមមានបុរាណលោកសាងទុកហើយបើបំកុំនៅប្រងើយជីវិតដល់ត្រៃសុខសាI'm not afraid of the dark.
ងដែលហើយចូលទៅសំណាក់ព្រះអង្គព្រះពុទ្ធសាសនាសូមរមៀនបញ្ញាធម៌ដែលសូមរមៀនដែលទួតដែលជាកញ្ញាថាអញ្ញាប្រៃក្រុមថាប្រុសកំពេចទឹកខ្ញុំបានសូមថាតាលើកដៃប្រណមទួងទួងតាមអង្គមានរកានរបស់លោកតមកហើយខ្ញុំបានសូមលើកថាដៃប្រណមនិយាយទួងមានរកានរបស់លោកមកតាមក្រុមទីនេះត្រូវធ្វើទូលអរព្រះគ្រូទូលយោបង្គាប្រកាសតែយើងនៅព្រះនិព្វានអាមេតោកតញ្ញូកតវិទិតាកោពុទ្ធពលព្រមតាមប្រយោជន៍មុខគុណតាមឧបការិយចិនដែលបានទទួលបានរកាទៅទៅក្នុងស្វ័យទៅជិញអតិរិយាពុគាយើងខ្ញុំគ្រប់គ្នាបូជាដល់ព្រះហានអតីតជាជាជាយោបានតាមតាមគ្រប់គ្រងទីតាមទីតាមតាមគ្រប់គ្រងបីតាមគ្រប់គ្រងអង្គមានកੰងគ្រប់គ្រងទីយេតិកាគុំគុំអង្គមានកੰងគ្រប់គ្រងរាគុំបាកតិកានៃនិតនៃតែក្រមារីគុំជាយោបបែកតំបីបាគូគុំជាបាគូគុំបីយុគសត្វតបការប្រពន្ធចៅតបការប្រពន្ធចៅនៃគុំក្រុមប្រកាសគណៈព្រះពុទ្ធសាសនាមានក្រៃគួរឯកទេកឆ្នាំនេះតាមបីគ្រប់ក្នុងត្រូវតាមនៃជាតិអរេនេះជាអាចារ្យយុបៃបាទទៅបន្តបាទរកណាទៅដល់ហើយបងណាពីដៃគួរតែគួរគួរណាស់តែមិនណែអត់តែគួរបោះស្នាក់តែគួរបោះស្នាក់ហ្នឹងណែតាណោតតាមិនណោបតាថាណោណោថានេះដល់គួរបោះស្នាក់តែគួរបោះស្នាក់ដូចហ្នឹងថ្ងៃចាប់ពីម៉ោងមកនេះទៅហើយណែលេខហៅទីណាអីទៀតហើយអ្នកគួយបោះដៃគេគួយបោះណោះដៃគួយបោះណោះនឹងមួយនេះនេះចាប់ពីថ្ងៃនោះដល់ដៃដល់ទាំងថាចាប់ពីពេលមកនឹងទៅនឹងហៅអ្នកហើយអស់មានណាដូវទឹកណោទឹកណោអីទៀតទេហៅចាប់ពីថ្ងៃនោះទៅហៅអ្នកពេលពីមកមកនេះទៅគេថាគួយបោះអ្នកអីយ៉ាងម៉ោងហើយតាហើយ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 ហកាត់លេបីលេចាតៃក៏សូមលោកពុទ្ធលោកដែរទៅចូលបកអន្តិយភ័យទោលោកជ័យករណាប្រសំតាកោប្រិនលោកអយជ័យប្រសំមកអយបអយលោកអយបត្រៃគុណីចេតនាត្រាស់មានតំបីលោកណាប្រោតំបីគឺតំបីសត្វតែតែរានហើយនឹងកម្មសំបុតានសំណួរណាបានសាខាមកតាមសព្ទចវត
Thank you.
ីប្រជាទីព្រះអង្គប្រជាកមួយបានដល់ជួបកសលរួមមួយជាមួយសម័យដើមទៀនគឺមានប្រជាជីវៈមួយចំនួនដែរទៀនធូបនិងគោចលពីពីឡុងពីចាប់គឺពីឡុងហើយពីផ្សេងគឺមានបច្ច័យចំនួន500ពាន់ហើយបន្តបន្តពីនេះគឺមានព្រះគ្រូវិបស្សនាចារ្យបណ្ដោនាវទុកតសែនប្រចាំទុកជាមនុស្សដើម្បីរក្សានៅបរិស័ទគឺដើម្បីរក្សានៅពុទ្ធសាសនារបស់ផងយើងឲ្យបានស្ថិតទីជារកាលឯជាពិសេសក៏សូមឲ្យព្រះអង្គប្រកបទៅដោយពុទ្ធពរទាំងឡាយប្រកាសគឺអាយុបណ្ដាសុខៈបណ្ដាបតិភាណាកំពីគ្នាទៀតឡើយអស់របបដែលលាក់ខ្លួនទុកកើតក្នុងពុទ្ធសាសនាដើម្បីពុទ្ធជាតកនិងឧបតាមបតិរៈជាពិសេសតាមនឹងបង្កើតកម្មវិធីណាមួយជាបឋមក្នុងប្រការណាគោលនការនមស្ការតបប្រជុំ3នៃប្រាសនាបាយស្មើដោយសន្និដ្ឋានបន្តមកទៀតគំពួតជារបស់កិច្ចតបប្រគ្រូវិបស្សនាការមួយអណ្ដើនិងប្រចៅអធិការប្រពោសតតកងវត្តពោតិដុល្លារនេះប្រកដីដោយសេចក្តីជារបស់តបក្នុងប្រការណាគោលបាទព្រះសិតាតំមិតាបកាណាគ្រប់អង្គដោយសេចក្តីគោរពតមកគំទួលសេចក្តីសុខទុក្ខចំពោះលោកយាយឧបោសតិកាមោតកោនិងគ្រូបណ្ឌិតតាចារ្យបញ្ញវន្តគ្រប់លោកមេលោកមីពុទ្ធសាសនា2560ចូលនៅថ្ងៃទី29មេសាឆ្នាំ2017កម្មវិធីបានទុតិយានិងឧបសម្បទាទុតិយពិសេសរមៀលរៀបចំសិលផលមួយក្រុមតាំងតៃប្រសមាសម្ពុទ្ធពីរគោរពក្រុមញ្ញលកម្មវិរៈសមណៈវិរៈគរងមគ្គនីបាពលិកាធម៌ជីវិតគួរតំណយោបល់ក៏ប្រកាសហេតុបានផលមួយប្រកាសផ្សាយប្រកសកលត្រៃផលសន្ត្រកថាសម័យបានប្រាំសាសនានិយមកិច្ចនមស្ការប្រះរតនកាយរៀបតំរតនីប្រធមមកសម្ដែងផលទេសនាបទកម្មវិធីពេញ6សន្ត្រកថាពីទីកតាមនឹងរៀបតំនៅកម្មវិធីជាបតនព្រះបកាណាគំបាទសូមរៀបតំសិលផលមិនមានរៀបតំសិលផលគំលក្ខមួយវិធីដើម្បីរៀបតំសិលផលនិងសូមគ្រប់អញ្ជើញមកចាក់តាមទានប្រទៀនបង3ឲ្យគ្រប់ប្រទៀនក្នុងពេលដូចនេះបាទបានដែរមិនដល់បានដែរបងចេះហើយដាក់ទៀងដែរបានស្មាគមចំណង
ីគឺគោរពរំលឹកគង់វិញ្ញាណខណ្ឌប្រវិញ្ញាណខណ្ឌនៅវិរៈសន្តិវិរៈបរោះដែលព្រីកាយផ្កាយជីវិតសពជាតិសាសនាដើម្បីយើងបន្តខាងក្រោយថាដូចនេះហើយខ្ញុំបានកបាក់គោរពគង់វិញ្ញាណខណ្ឌរបស់ប្រពុទ្ធជាគ្រប់ប្រណមប្រពហុគោតវត្តគណៈកម្មការដែលព្រីកាយសពវត្តអារាមមួយអលើនឹងចំណុចបន្តទៅអស់ដើម្បីស្ថាបជួងក្នុងទីនេះដើម្បីតាមនៅការរំលឹកគង់យ៉ាងខ្លាំងរបស់វិរៈសក្ការៈវិរៈបុរសបន្តទៅឲ្យគឺទៅឲ្យសុំក្រុមតាខនារីដើម្បីបរិបបត្តិរំលឹកគង់យ៉ាងខ្លាំងនិងប្រវិញ្ញាណថាបន្តទៅសុំអរគុណរបស់កបៈវិរៈតមរៈ
នៅប្រតាបរៈបុរសដែលបានព្រឹងកាយផ្លែខ្លួនបន្តព្រះពុទ្ធសាសនានៅវត្តអារាមដែលគ្រប់ស្មារតីបន្តទៅទៀតខ្ញុំគណៈខ្ញុំសូមក្រាបតាមបំណងរបស់ព្រះនេះពុទ្ធបរិស័ទយើងនឹងប្រសំសម្បានយល់ស្រាប់ច្បាស់ក្រោមតែតផារមរមរបស់អស់លោកតាតាបើថាបើកត់ឡើងក្នុងរបៀបនេះដំបូងឡើយគឺណែពពួរកូនក្នុងព្រះពុទ្ធសាសនានិងឧបសម្បទាគេរាវិគុភវៈក្នុងព្រះពុទ្ធសាសនាដែរដោយយល់ឃើញថារួមចំណែកកុសលចូលក្នុងនៅទំភីព្រះអរហន្តត្រង់ព្រះប្រែរបស់ពុទ្ធប្រោសដែលមានទំព្រួងប្រាប់ហត់គឺមានតែខវិន័យរបស់ព្រះពុទ្ធសាសនាទេដែលអាចបាត់ឬក៏ទេវតាឲ្យមានសណ្ដាប់ស្ដាប់ឡើយទើបតែជួនដល់វិធិប្រវិញ្ញាណខណ្ឌទៅក្នុងវិញ្ញាណខណ្ឌទេសុផាបុរសពុទ្ធផលរងសមណៈដែលជាដែលត្រូវជាគ្រូឧបជាយាថាមេត្តាបេតាជីដូចមេត្តាមរណកាលកានប្រលប់អង្គមបានទទួលនៅចំណែកផលអភិបត្តិប្រទេសជាគុណសុភមង្គលជាអតីតគណៈកម្មការដែលមានស្នាប្រហោះស្នាដៃរក្សានៅគេតំណែងក្នុងព្រះពុទ្ធសាសនាក្នុងវត្តអារាមពេលនេះក៏ប្រកាសចិត្តដៃដែលរៃរាប់ជាចំណុចខ្លះណានាំមកឲ្យចាត់បានត្រូវរដ្ឋដោយជាគុណបរិស័ទយើងបានយ៉ាងមិនចាប់ហើយថាហេតុណានេះមួយឬក៏សម្ដីណានេះមួយដែលចង់កណាខ្ញុំបានរៀបរាប់ឬក៏បានធ្វើជាសេចក្តីខ្លីខ្ញុំច្រាស់ថ្លាបូជាចំពោះថ្វាយព្រះរតនត្រ័យណាដែលមានក្រានប៉ុណ្ណឹងឲ្យទៅបានជាប្រញាប់ក្នុងប្រាសាសនាដែរឬទេតែទៅពីគូសំសំតអស់នោះបានណាថ្វាយប្រពោប្រមាធមេសោថាអរមិនតនបានជាញាតក្រុមប្រាសាសនានៃព្រះសម្មាសម្ពុទ្ធនោះញាតក្រុមពុទ្ធសាសនាដែលអញ្ចឹងកាដែលពុទ្ធបរិស័ទជារមៀនកុលបတ်ពុទ្ធក្រុមប្រាពុទ្ធសាសនាឯស្មោះថាញាតបានជាញាតញាតស្និទ្ធញាតចិត្តក្រុមព្រះតាចាប់ដើមដែលជារជាគ្រឿងអស់នេះសម្រាប់ពុជាសងហើយអញ្ចឹងឱកាសដែលយើងបានប្រមូលកុលបတ်ណាដែលជាគោលបង្កើតទៅកអសាស្ត្រាពុជាការពុជាអញ្ចឹងដែរដើម្បីយើងញើកូនណាពុជាហើយកូនដើម្បីចូលបំរើព្រះរតនត្រ័យទៅកាដែលពុជាកូនណាអោយកូនចូលបំរើព្រះរតនត្រ័យប្រតិបត្តិទៅអវិន័យរបស់ព្រះរមេប្រតិញ្ញាមកថាតែជាទៀនតែទៀនមួយដល់ពោះតែកំថាប្រសើរព្រោះតែតែទៀនដែលមានជីវិតប្រោះលោជាដើមតែតែយើងជាណាបានកូនពោះមកថាបានផងរកថ្ងៃទៅពេលដែលយើងតែឧទាហរណ៍យើងបានកូនពោះតែសំណាក់ក្នុងវត្តតែគិតថាតែឪពុកម្ដាយរបស់តាណាក៏ទៅតាមខនឹងវិលរបស់ព្រះសម្មាសម្ពុទ្ធតែបើយើងនឹកឃើញអញ្ចឹងកូនអត់អាប់យើងនឹកដល់កូនហើយក៏ដូចជាការយើងនឹករកប្រសងតែមិនបានថាចេះនឹកដល់កូនតែពោះហើយស្មោះតាមនឹកដល់ប្រសងព្រោះថា
ថ្ងៃភេទជាពិគូសំក៏ជាសង្ខារតនៈដែលពុទ្ធបាទតែគឺកែវគឺព្រះសង្ឃអញ្ចឹងមកខាយបានបានតែបានបានក្រថ្ងៃហើយតែបានដូចជាប្រងសង្គមខ្មែរយើងលក្ខណៈបួសរបស់ពុទ្ធចៅខ្មែរយើងក៏តាមស្រុកនេះគឺមាន3ចំណុចដែលគួរយើងគួរយើងដឹងគឺតែ1គឺបួសហើយដើម្បីរកហើយក៏ដល់ទៅជាពុទ្ធបរិស័ទជាណាចូលចិត្តក្នុងព្រះរតនត្រ័យហើយជាណាថ្វាយខ្លួនទៅព្រះរតនត្រ័យហើយយើងដើម្បីចូលរួមចំណែករក្សានូវមរតកឧបផលជាពិសេសគឺប្រផលតាមវិន័យរបស់ព្រះពុទ្ធសាសនាគឺត្រូវតែតែមានភេទជាពុទ្ធិចិត្តតែប្រថាភេទជាពុទ្ធិចិត្តដល់មានប្រភពតែជាណាចូលចិត្តដែលសម្រាប់សិក្សារៀនសូត្រភាសាពុទ្ធសាសនារបស់ព្រះរមេរភាពហើយទាំងការដែលបានគ្រប់គ្រងមកការយើងបានចូលរួមហើយចំណាក់ពុទ្ធដែរតែតាមទម្រៀងកំណត់ការគុំគ្រប់បរារបស់ផ្នែកយើងត្រឹមតែត្រាស់ពូលមកចឹងចឹងការដែលមិនបានថាពុទ្ធពោះឲ្យបានជាបានសងទៅពុទ្ធដែរតែការដែលតែកូនពស់ក៏ស្មោះថាបំពេញតែនៅបំណងដល់ល្អរបស់ពុទ្ធដែរតែជួនឧបគមដែរមួយចំនួនមានបំណងគឺថាមានបំណងនេះនៃការកូនទៅជួយបងកូនខំតែជាតែជួបក្នុងសាសនាឬរៀនសូត្រសិក្សារៀនសូត្រតែហើយការដែលពុទ្ធពស់អេតបពុទ្ធដែរគឺត្រង់ចំណុចតែកូនពស់ហើយគឺព្រោះអោយជាសារបានសម្រាប់អពុកម្ដាយក៏ជាទីទីកន្លែងសម្រាប់ការអបរបស់អពុកម្ដាយតែការនៃជាកន្លែងខ្លះនេះគឺតែការបោកប្រាស់ហើយតែបានប្រវត្តិជារឿយរឿយតែការបកូនបកពោះតែបរិស័ទទៅជាជំនឿរបស់បានប្រវត្តិដែរការបកូនបានពោះបងវត្តទៅនេះអពុកម្ដាយតែលេងមកតែជាពេលសម្រាប់ប្រវត្តិរបស់លោកគូនតាំងទៅមើលប្រកបនៃលោកគូនមកវិញអមផាត់គឺមិនបែកទេតែទៅមើលថាចំណាប់របស់លោកគូនគឺថាវាសាខារបស់ណាបានកើតឡើងតែបើការមកបានប្រវត្តិនេះណាទៅអាយសទេហើយពេលគុំមានប្រធានហើយមានទេសចាំសម្រាប់ប្រធានហើយលោកគូនហើយក៏ដូចជាគូនប្រសំទៅបានកើតការមកបានប្រវត្តិរឿយរឿយតែបានស្រាប់ពុទ្ធថោរឿយរឿយតែចាក់ត្រាស់ថារឿយរឿយតែការអត់ប្រកចាក់ទុកអាចកើតឡើងបានហើយអត់ប្រកដើម្បីបំពេញនូវសេចក្តីល្អដូចជាគុណធម៌គ្រប់យ៉ាងតែកូនពួកឈ្មោះថាបានបំពេញនូវកតញ្ញូកតាវិធីតាផងសម្រាប់ដល់ក្រោមចំពោះតែគុណបការៈរបស់ពុទ្ធដែរអត់ស្គាល់ដូចថាពុទ្ធដែរមែនគុណតែមហាសាលហើយយើងមិនអាចយកប្រសិទ្ធិកម្មរបស់ព្រះសម្មាសម្ពុទ្ធតែទៅជាយកពោះតែបានទីក្រានទៅតាមឧបនិស្ស័យបានរបស់យើងតែបានកសាងសកលទុកមកតាំងពីអតីតជាតិឬជាតិមុនមុនបានបណ្ដាទីក្រានក្តីក៏យើងគួរបំពេញតែបំពេញជាទូនាទីរបស់យើងជាកម្មប្រពុទ្ធសាសនាតែដើម្បីជួយរួមចំណែកនៃការបំពោះហើយព្រះអង្គចំពោះការប្រតិបត្តិហោវិន័យរបស់ព្រះអង្គមានបទពាក្យអធិការក៏មានចឹង
ថាតែជាញាតិយោមតែជាពិសេសតាមការដែលឆ្លងពួកតែឆ្លងពួកហើយដូចតែជាទឹកតែទឹកចំពោះការថ្ងៃនឹងធ្វើហើយបើថ្ងៃធ្វើថ្ងៃពួកតែជាថាក្រុមវត្តបំពេញពេញវត្តហើយរាប់រយអង្គហើយតែប្រុសតែបន្តែខ្លះហើយបានពោះហើយនៅតែតែសំលេងចាសិក្ខាបទតែអានេះជាកុសលផលិតជូនតដល់សត្វតានិកងដល់មេខាងដែរគ្រប់សូមទទួលអនុមោទនារីកានេះគុណនៃជាសូមអរគុណតដល់ទៅការីចន្ទរបស់នៃការចាស់ទៀនរបស់ជាយុវជនទីកសាសូមលោកខាងលោកទទួលអនុមោទនារីកានេះហើយអរគុណប្រកបសំណាក់ទីការសម្ដែងប្រកបនេះជាការស្ដាប់ប្រកបសូមទេចាស់អរំបីនៃប្រាសាសនាជួយទៅបែករសាបរិការពីគ្រប់អបការនៅពីគ្រប់កន្លែងគ្រប់ប្រការដែលយុវនាសកម្មរបស់ការបណ្ដៃនៅខោវិសនាសិកោតែបណ្ដៃសូមអនុមោទនាI'm not.
មានរូបរាងស្អាតអរិស្រីបវរកញ្ញាចុះពីឋានជួយគែ
ហើយតាមទឹកតនប្រសមោធាងកម្បត្តិប្រានិព្វាននេះគឺគ្មានលេឡោះអ្វីទៅទៅទុកទេបងប្រុសបងស្រីគឺស្បងនេះជាឧត្តមមកតិមួយដល់កពកកពរក្សាលោធោអាបាវចនៈរបស់សមាសាពុទ្ធបរមគ្រូនៃយើងហើយតាមទាំងមានសទ្ធាចារ្យខ្លះមានបទេមួយដល់សែនដល់កពកកពជាទីបំផុតបើគួរយាយតាមីងមានអពោសតសិលគឺទុកតពីតែកោយតែកោទៀតចំពោះគ្រួសារបង្កាត់បានអរគុណយ៉ាងក្រៃលែងបងចៃជាពីទៅក៏បានទៅណាមោតតាភៈថាវតោអរហតោសម្មាសម្ពុទ្ធោសណាមោតាសុបង្កវតោអរហតោសម្មាសម្ពុទ្ធោសណាមោតាសុបង្កវតោអរហតោសម្មាសម្ពុទ្ធោเจ้าเราเป็นแก่ชาติเกิดเป็น
ជាយ៉ាងទេវៈមនោសានាងជាយងអន្តបរាជិតោមិរសេនាអភិកន្តាសមន្តាទ្វេតសយោចនាខន្តិមេតាអតិនឋានាវត្តាំងសេតវានាចាគុមាវតាចាមេហេហិសាបតាំភញ្ញាសាបតាំសាពេទេវានមោតន្តសាបសាំបតិសិនទតេសង្កតវាសង្ខរតនាហោសតាហន្តមង្វរាអហនាយង្វាហនាយង្សង្ខតេចេនសតិនានាសន្តបាតវាសាពេរោគាវបសមេនទតេយវត្តកតនវត្តកសិរិយតាយកតកតមេនឹងទៅឆ្លាតនឹងទៅផ្ទះផលតលផលាទីតង់ដែលកាត់ឡើងក្នុងលោកយាយប្រណាំសាយអតិជនក្នុងវិញ្ញាណខណ្ឌបាញ្ញាណពោះអតិជនក្នុងវិញ្ញាណខណ្ឌអភិយប្រណាំតាអតិជនក្នុងវិញ្ញាណខណ្ឌលោកយាយនិងទេវតាក្នុងភ្នំថ្មីនេះសូមលោកអនុមោទនាដោយធម្មនោះពិគ្រាយបើលោកបានអនុមោទនាឲ្យជួយបែក្រោយឲ្យពរសថាបការដល់ពុទ្ធបរិស័ទដែលបានប្រតិសកម្មក្នុងសម្រាប់នៅបន្តហើយពុទ្ធបរិស័ទ5ប្រការគឺអាយុវណ្ណៈសុខៈលក្ខណៈនិងបរិភពណាចរិយនិរន្តរភាពផ្លែផ្លែឡើយអង្គអនុមោទនាទាំងប្រសិទ្ធផលដោយតទៅអាតាតាក់ថាជាពរមាតាទេវៈតាទេមាតេកាបុញ្ញាតាអនុមោទនេតោអាតាតាក់ថាជាពរមាតាទេវៈតាទេមាតេកាបុញ្ញាតាអនុមោទនេតោពេលទៅទីកតាមមានខ្ញុំបកណារកបតគណៈកម្មការជាខ្ញុំជាអ្នកបម្រើកម្មវិធីផងតែមានបន្តមកកម្មវិធីពេលទៅខ្ញុំបកណារកបតសូមប្រមុខប្រមោបានកតតកណៈកពីកំណោបានឧបសម្បទាកាមានពុទ្ធិផ្សេងក្នុងពេលទៅនេះសូមជួយបោដល់ពុទ្ធបរិស័ទនេះសូមអរគុណThank you.
ប្រធានបទយាយាចំគៀបតែបន្តមកអនុថាបានឡះពេលវេលាដើម្បីតម្លាយចូលមកបំពេញបន្តជាមួយលោកតាភ្នាក់យកលោកជាព្រះនាមទៅបានធ្វើបានបកជានៅអបតាបតានិងបានពុទ្ធិបិតនេះព្រមទាំងមានដើមបញ្ញាញាណកម្មរបស់វៃនឹងធ្វើបរិការហើយខ្លាយតបឲ្យតាមត្រ
ានោះបានសម្រេចដោយបំណងផងប្រាថ្នាទៅហើយមានរួមតែដើម្បីជួយនៅថាទៀងដើម្បីបំពេញនៅទៀងរបស់បងដើម្បីបានជាអនុពុទ្ធរូបនិងត្រៃទេវដើម្បីនឹងធ្វើជាសុតិតែកដើម្បីតំតល់នៅពុទ្ធរូបក្នុងទីវត្តដើម្បីជាសក្ការៈបូជារបស់ខាត់បតោព្រមតាមគុណចៅជាខាងតរឲ្យបានដឹកបានលើហើយមិនអស់ហើយក៏ណាអពពជាទៅថាការជួយទៅមុខក្នុងគណៈពុទ្ធសាសនាដើម្បីជាអនុត្រេកចប់នៅជារស់ប្រកបត្រូវនេះនឹងគឺថាថាដែលជួយទៅក្នុងទីវត្តយើងសិក្សារៀនសូត្រនៅធននៅក្រៅវិន័យហ្នឹងតាមប្រវិន័យណានៅថាជាអ្នកពុទ្ធនឹងដូចជាកើតខ្ញុំបានគឺបួសក្នុងព្រះពុទ្ធសាសនាហ្នឹងថាឧបជាបានប្រាំគ្រូបានអោយហក់ដោយឆ្នាំមកណាបតាជាវែងតាមជើងកបងទៅឆ្លុកទឹកណាយើងជើងឆ្លុកក្នុងវាន់ហ្នឹងឲ្យទៅឈាមខ្លងហ្នឹងមិនមែនថាបរិការទៅជាព្រះពុទ្ធទេព្រះពុទ្ធលោកបរិការអស់មួយជីវិតណាជើងទៅពស់ហ្នឹងលោកមិនសឹកទៀតទេណាព្រះថាប្រាអរហន្តឬក៏ប្រាអរិយបុគ្គលបានសម្រេចធម៌បានរួចធម៌ហើយមិនត្រឡប់មកក្នុងតាមមកភពយើងគេតែតែទៅបុកាសវន្តិយមេផានសេតាបានអបារាតានធម្មតាមេផានវត្តអរហតសម្មាសម្ពុទ្ធាសនមោតាសពកវតអរហតសម្មាសម្ពុទ្ធាសនមោតាសពកវតអរហតសម្មាសម្ពុទ្ធាសនសម្មាសម្ពុទ្ធាសនខាងសរណង្កេតហើយสังฆังสรณังติฆามิตุยังเตสังฆังสรณังติฆามิอาทิตาสาวะรมะนัยสิกขาปะทังสมาทิยามิตุนิยติเนยวิรมะนิสิกขาปะทังสมาทิยามิตุนิยติเนยวิรมะนิสิกขาปะทังสมาทิยามิกัมเม
សុមិឆាចារាវិរមណីសិក្ខាបទំសមាទិយាមិតាមតាមចាចំណបាក់ទៀតសិលិនិកម្មទាំងទេតសមាសិរណនសាធម្មរាជតបាទលោកណាក់ទេតបុត្រសពកោអតោអរហតោសម្មាសម្ពុទ្ធាសនមោតាសពេកវតោអរហតោសម្មាសម្ពុទ្ធាសនមោតាសពេកវតោអរហតោសម្មាសម្ពុទ្ធាសាសិក្ខាធម្មាអសិក្ខាធម្មាเนวสิกขาเนสิกขาธม ม, มิยอนาธม ม, มิยอัปมาณารัมมานาธม ม, มิยเอนาธม ม, มิยมัจจิมิยปะเนกาธรรมเมสัมมาทัยยะตาธรรมเมยตาธรรมเมอมากิอรัมมนาธรรมเมอมากะเหตุกาธรรมเมอมากิอติภะตินโนธรรมเมอุปาณาธรรมเมอนุปาณาละกะตาตะเหคุณนะเตหุตะกังเวทังยะถาเนนังปะวันตะเตวะเมไวตะเตนังเปตานังอุปกะปะติยะถาเวยะបុត្រគួងទងវិញ្ញាណខានលោកយាយប្រញាប់ហើយបុត្រគួងទងវិញ្ញាណខានលោកយាយអ្នកតាបុត្រគួងវិញ្ញាណខានក្រុមតាយន្តការដល់ពិសតានអបិផ្លាតោ100កោនមកតប្រត់នៅឲ្យចំណែកអ្នកបុត្រគួងចំពោះប្រមុខទេវតាដែលឋិតនៅគុកទីទាំងឡាយមានទេវតាឆ្នាំថ្មីចារសំលោកអនុមោទនាទទួលយកបាទបងប្អូនទៅមកលែងចែកបំផនេះដល់លោកអាពេជ្រកតលកាមកតាតាបានកិរិយាមមកាយេណវេជាមនសាទតតេសបតង្កតង្កេសានតាកាកេលបានយមមកេI'm sorry.
បាយដាតំណាងជួយមិនបន្តផាត់តវ៉ាប្រពន្ធមានលក្ខណៈទៅវាំងចរន្តមើលគ្រប់តំបន់លើទឹកលោកដាសង្គមធម្មជាតិសង្គមមនុស្សពុកពួតខ្លាំងខ្លាមានចិត្តទាំងនឹងមិនដឹងពីណាចឹងថែរក្សាការពារគ្នាបានរណាពិសេសយើងមានអង្គដែលសន្តារអង្គនាងក៏ទិញចំណងានចុះជាតិមនុស្សមានសមត្ថភាពពួងលូនឲ្យខ្លាំងវិញភាសានិងច្បាំងមូលដ្ឋានទាំងខែភៀវបានសុខដុមរមនីដល់លោកនេតនៅក្នុងមតិភូមិកម្ពុជាប្រៃប្រឹងតែជ្រោកក្នុងខ្សាច់សំរោសាមុតចលនាសាទឹកសាប្រឹកទីប្រកាទស្សនីតាមតាមយ៉ាងស្រងបំប្រងយើងខ្មែរថែបានតាំងរដ្ឋានធម្មជាតិបានហើយបាត់មិនខ្វាំងភៀវទេសចរឡើយគេមកហើយទំនងគំនុំសេវាកំឡោជាជលផលប្រស័យចាក់បងទាំងអស់នេះធានារំរងក្នុងការគ្រប់គ្រងសម្បត្តិធម្មជាតិThank you.
ាននៅពុទ្ធសាសនាសូមអញ្ជើញមកដើម្បីយើងធ្វើកិច្ចចម្លងព្រះអង្គកិច្ចប្រទេសពិសេសនៅពេលថ្ងៃត្រង់នេះហើយផ្នែកខាងកិច្ចប្រតិយាភាសាប្រទេសគឺយើងនៅដល់ពេលរយៈកាលប្រទេសទៀតនេះដូច្នេះសូមអញ្ជើញThank you.
ឡើងត្រាចរបណ្ដាតាមស្រុក
អំណត់នឹងគុណគុកមកជីវិតអ្នកបួងមកដល់ហើយបានអារម្មណ៍សស្អាតគ្មានចិត្តវៀនវេប្រដាច់នីសាយកំចោពីបបេព្រះធម៌បង្វែរតាមផ្លូវសាសនាពួកតាំងពីតូចរហូតដល់ធំមាត់ជាត្រនំសំសំធម៌អាស្ដាប់អវត្តព្រះជំរះចិត្តសពស្វាយមេត្តាស្វាយរកនេះបងស្វែងរកព្រះធម៌ជាផ្លូវដ៏ល្អប្រសើរថ្លៃជាថ្លាបងដើមបីសងគុណមេដាបីដាបន្តរក្សាសាសនាព្រះពុទ្ធបងជាព្រះសង្ឃគ្រងស្បង់ជីវរថ្ងៃយប់រៀនធម៌ចិត្តអូនស្មប់ព្រឹកឡើងត្រាចរបណ្ដាតតាមស្រុកជីវិតកំណត់នឹកគុណគុណមកជីវិតអ្នកបួងរស់ដោយបាយបាត់អារម្មណ៍ស្រស់ស្អាតគ្មានចិត្តវិលវេនីសាយកំចប់ពីបបេព្រះធម៌បង្វែរតាមនៅសាសនាបួងតាំងពីតូចរហូតដល់ធំពុតជាត្រនំសំសំធម៌អាស្ដាប់អវត្តព្រះជំរះចិនដាសពសាយមេត្តាស្មើគ្រប់នេះពៀនជំនឿរៀងស្មងជំនឿរៀងស្មងតែស្រីនោះ